ដូចជានឹងផង មិននឹកស្មានថាពេលវេលានេះយើងបានមកឈរពីរនាក់នៅកន្លែងនេះសោះ ខ្ញុំនឹកអត់ស្មានដែរហ្នឹងព្រោះអីធម្មតាមកស្មាននេះអីគឺគេចូលដេកអស់ហើយមិនដឹងយើងពីរនាក់មិនបានឈរហាក្តៅអញ្ចឹងហ្នឹងហើយ នេះពិតជានិស័យមែនណា និស័យមិននិស័យមិនបើមិននិស័យមិននាំគ្នាមកឈរហាក្តៅឆែកនឹងពីរនាក់ហ្នឹង នេះមួយថ្ងៃមានឃើញពពកអត់ អីមើលមិនឃើញមិនបើភ្នែកមានតងងឹតណាពពកតែក៏វាអត់សូវមានមកមានវាត្រជាក់បាត់ហើយ ចុះមួយថ្ងៃឃើញដើមថ្នោតអត់ ដើមថ្នោតនោះដើមថ្នោតនោះផ្លែថ្នោតទាំងគ្នាគ្នានោះឃើញតាមានតងងឹតដេកអូនឯងដែរឃើញកពើហ៎អត់ដែរឃើញកពើហ៎ កពើ ហ្នឹងហើយ ពើ ដែរឃើញតា ហ្នឹងហើយកពើនេះវានៅនេះតាកពើវានៅក្នុងទឹកតា ហ្នឹងហើយខ្ញុំស្មានកពើនៅលើគោក មែនតាអូនគេថាបងជាសុភាពបរោះអញ្ចឹងបងឈរនឹងហាក្តៅហើយបងមិនគួរណាមានមនុស្សស្រីដែលស្អាតមកឈរបានគ្នាពីអ្នកបងអញ្ចឹងមែនតាបងអរគុណខ្លួនឯងមែនតើហ្មងណា គេទៅនិស័យហ្មងហ៎ និស័យបើមិននិស័យក៏យើងមិនអាចជួបគ្នាបានដល់ឥឡូវនេះដែរមែនណា មែ បង នតាអូយហើយសាច់មួយថ្ងៃឡើងត្រជាក់ អឺ ណោះ និយាយទៅសាច់បងទុនហ្មងត្រជាក់ហ្មងអឺ ជួយចង់ឲ្យ អូ អូន បងឯងចិត្តអូ អូននេះអូនឯងយល់អារម្មណ៍អត់ថាបងប្រឹងណាស់មួយថ្ងៃមួយថ្ងៃបងគិតណាស់បងខំរស់ស៊ីហើយមកប្រពាក់ប្រពួនចាប់ដៃគ្នាអញ្ចឹងហ៎សួរអានផលអីគេអូនឯងដែរយល់អត់មានអើទេកុំធ្វើភ័យកុំធ្វើទឹកមុខធំត្រូវនោះខ្ញុំរាល់ថ្ងៃនេះហ៎មានបេះដូងមួយមិនមានបេះដូងពីរទេអញ្ចឹងមើលអ្នកចិត្តខាងផងមើលមនុស្សល្អផង អត់មានតែអត់មានប៉ាន់អីទេបាច់ឆ្លងឆ្លើយទេពាក់ប្រពួនជាមួយគ្នាអញអញ៉ៃពេញនឹងទាំងអស់យកចិត្តគេដាក់ក្នុងចិត្តខ្លួនឯងយល់ទេ តែខ្ញុំមិនប្រពន្ធគាត់ទេ មិនមែនប្រពន្ធគាត់ទេតែគាត់ជាប្រពន្ធរបស់ខ្ញុំ ធ្វើម៉េច អូន និយាយមកនេះមក ខ្ញុំនឹងប្រពន្ធគាត់ នេះជាប្រពន្ធរបស់ខ្ញុំ ចា អត់តាន់អាន7 7ទេ ប្រពន្ធគាត់នេះតាតែគ្រាន់តែឃើញចែងមកឈរចិត្តខ្ញុំខ្ញុំចេះតែកំដរចឹង សមហ៎មកទៅផ្ទះយើងវិញ ងោឈរលេងក្នុងមួយគ្នាថារាប់អានពួកម៉ាក់តាបង ធ្វើចឹងបានហ៎ចង់ធ្វើចឹងបានហ៎មក ទៅណាលាយបាយបាយ អូនឯងនេះក៏ចឹងដែរហេនាងឯងក៏ដូចគ្នាដែរកុំមកឈរក្រោមដើមឈើនោះមិនគិតតែខ្លួនឯង15000ហ៎ ដៃឡើយ ទៅអូនសម្លាញ់លើកក្រោយកុំណា ដូចជានឹងផង